មកចាប់យើងកាច់កទៅក្រោយកាច់កទៅក្រោយបាយខ្នោះមកបងប្អូនខ្ញុំសូមជួយទៅបានខ្ញុំមកហើយទេបាទកំឡុងមកណាចាប់ហើយខ្ញុំមកដឹងកំឡុងគេអង្គញពីអតសញ្ញាណក៏ដូចជាប្រាប់ពីមូលហេតុនៃការចាប់យើងកាច់កទៅក្រោយកាច់កទៅក្រោយបាយខ្នោះមកហើយគេថាម៉េចហ្នឹងហើយចាប់កទៅក្រោយហើយបាយខ្នោះហូនយកឡានមកបាយខ្នោះហូនចូលឡានបាទអរនិយាយទៅបងណាស្លាមសូមមើលស្ដែងដៃគាត់ទៅពីប្លែងទៅវិញគាត់ឆែកគាត់មើលទឹកនោមយើងឲ្យយើងនោមស្រាត់ខោអាវឆែកមើលអស់ហើយគាត់ថាដល់យូរបានគាត់ថាអត់អីទេវិញទៅផ្ទះវិញអញ្ចឹងបើធ្វើការច្រឡំអញ្ចឹងមកមានបាក់សម្ភារៈអីឬក៏មើលតែបងអត់ទេអត់ទេបាទគាត់ក៏មានជឿធ្វើប្រាំងសានទៅបងអីអត់ទេអត់មានគាត់ថាគាត់វាយខ្នោះគាត់ថាវាយខ្នោះហើយអត់មានជឿឆែកឈឺទៅតែបាទឆែកឃើញអីទេវាយខ្នោះយកវាយខ្នោះមុននឹងខ្ញុំតន់ចុះម៉ូតូវាយយន្តលផងគាត់វាយចាប់ខៀកកោទៅក្រោយហើយគាត់វាយខ្នោះវាយជីម៉ូតូមិនណាតើគេខ្ញុំជីម៉ូតូតែគេយកតែម៉ូតូបងមកទៀតម៉ូតូគេយកមកឲ្យដល់នឹងទៀតបាទយកមកឲ្យដល់នឹងខ្ញុំជីទៅវិញតែគ្នាពិបាកប្រហែលអ្នកដែរបងដែលធ្វើសកម្មភាពចាប់បងខ្ញុំអត់បានរាប់ផងព្រោះគេចាប់យើងបិទគេមកជ្រុញជុំឡានដល់ម៉ូតូពីគោម្ដងចង់ទៅណាបងដល់ណាលឺប្រាប់ណាស់ទេវាយលឺឈិតណាស់ទេបងបាទ